ទិញជោគអត់បងប្អូន promotion ជោគមកវិញណាកាលមុននោះទោះបីជាបងប្អូនសុំចាយទិញជាជោគក៏ចាយអត់លក់ដែរ free សម្រាប់តអ្នកដែលគាត់កំងអវ៉ាន់ទេឥឡូវនេះលក់មកជោគតម្លៃត្រឹមតែ5000ទេទិញអត់បងប្អូនមានតាំងពីអញ្ជៀននៅក្នុងហ្នឹងណាអញ្ជៀនហ្នឹងពេលអត់ប្រែពណ៌ណាហើយមាន mini toy នៅក្នុងហ្នឹងដូចគ្នាក៏មានជាមួយនឹងតុក្កតាបន្លាញដែរទិញខាងក្រៅយ៉ាងហោចណាស់ក៏2 3ដុល្លារតែទិញជោគចាយ Slam Shop មកជោគដឹងតែបាន5មុខបានន័យថាមួយមុខមិនដល់1000ផងជោគអត់គ្រប់ចាយថែមអវ៉ាន់ពីលើឲ្យទៀតទោះបីជាជោគគ្រប់ឬមួយក៏ជោគលើសដាក់ឲ្យប៉ុណ្្នឹងហើយថែមអវ៉ាន់ពីក្រៅឲ្យដូចគ្នាមាន mini toy ពីលើចានឆ្នាំងអូចានកោដិតអីដាក់ប្រម៉ែប្រមមកឲ្យបងប្អូនជោគអស់ហើយដូចចាយជោគឧទាហរណ៍ឲ្យមើលនេះអញ្ចឹងមួយជោគនេះគឺចាយជោគបានរហូតទៅដល់6មុខអ្នកដែលមើលវីដេអូនេះហើយដឹងតែសំណាងឯងសំណាងអីអត់ហួរអវ៉ាន់ដែលចាយជោគបាននេះចាយអត់ដាក់ចូលវិញសម្រាប់អ្នកដែលគាត់ comment តាក់ចិត្តចាយនៅក្នុងវីដេអូនេះគឺចាយនឹង free ជូនគាត់តែម្ដងមិនមែនគ្រាន់តែជោគហើយច្រកថងធម្មតាឲ្យណាវិចខ្ចប់ឲ្យមកស្អាតថែមរបស់ពីខាងក្រៅឲ្យបងប្អូនសម័យមើលតែ5000នេះចំឲ្យមកស្អាតដូចខ្ចប់កដោទិញធ្វើជាកដោជូនមិត្តភ័ក្តិ surprise ខ្លួនឯងអីមកអែមតែម្ដងម៉ូសិនជោគហ្នឹងមិនមែនមានរហូតទេណាចឹងសម្រាប់អូនបងអូនដែលចង់កំងអីអាចធ្វើការកំងលើនេះបានអូភ្លេចបញ្ជាក់ចាប់ពី3ជោគឡើងណាបីកុំឲ្យបងបងអូនអូនសុយសាយរឿងសវ៉ាដឹងតែបើសិនជាទិញអវ៉ាន់នៅក្នុង Slam Shop ស្រាប់ហើយគ្រាន់តែកំងអេតថែមមកជោគអាហ្នឹងចាយលក់ឲ្យបានហើយបញ្ជាក់លក់ទៅអនឡាញទេសម្រាប់ការជោគវិញក៏មានពីរប្រភេទដែរមួយដាក់កែវមួយដាក់ថងដាក់ថងនេះដោយសារតអវ៉ាន់ច្រើនច្រកកែវអត់អស់ចឹង។